ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាសដែលមានចំណងជើងថាមានកូនពេញក្រមុំបាត់ចំយ៉ាអត់ដែលដឹងសោះថានាយក្រូចមានកូនស្រីពេញរូបរាងស្អាតបែបនេះរួចឆ្លៀតប្រាប់យ៉ាងខ្លីថាចាំមហាជនទូទៅពិសេសពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរមិនតិចអ្នកទេប៉ັດជាស្គាល់នាយក្រូចជាក់ជាមិនខានដែលមានឈ្មោះប៉ັດសេនសុបុនដែលជាតារាកំ plaign ដល់ល្បីមួយរូបមានស្រុកកំណើតនៅភូមិត្រាច់កោះឃុំមហារិស័យស្រុកកងពិសីខេត្តកំពង់ស្ពឺដោយបច្ចុប្បន្នក៏កំពុងនៅក្រុមជាមួយនាយពមីផងដែរហើយរាល់ការសម្ដែងរបស់នាយក្រូចឲ្យតែបានមើលម្ដងម្ដងធានាថាសាច់ចប់ប៉ុះនាយក្រូចធ្លាប់ទម្លាយប្រវត្តិដ៏កំសត់ខ្លះៗរបស់ខ្លួនក្នុងកម្មវិធីដល់ល្បីមួយស្រីហ្វានកាលពីថ្ងៃទី31ខែសីហាឆ្នាំ2021កន្លងទៅស្ដាប់ហើយប៉ັດជាអាណិតខ្លោចចិត្តដោយធ្លាប់ដើររើសអេតចៃធ្វើការងារក្នុងរោងចក្រគ្មានលុយហូបបាយថែមទាំងគ្មានកន្លែងស្នាក់នៅទៀតផងកាន់តែខ្លោចចិត្តបំផុតនោះមានពេលមួយនាយក្រូចត្រូវបានគេវាយឡើងទ្រមទៀតផងខណៈពេលចេញពីធ្វើការរោងចក្រនៅពេលយប់ជ្រៅព្រោះតែទទួលបានការគ្រប់គ្រងខ្លាំងបែបនេះហើយតើធ្វើឲ្យនាយក្រូចមានលទ្ធភាពកំពុងសាងសង់ផ្ទះដ៏ធំមួយបាត់នៅឯស្រុកកំណើតក្នុងខេត្តកំពង់ស្ពឺមើលទៅពិតជាមានម៉ូតស្អាតតែកភ្នែកណាស់ហើយក៏ត្រៀមនឹងធ្វើពិធីឡើងគេហដ្ឋានថ្មីនេះថែមទៀតផងចំណែកម្សិលមិញនេះនាថ្ងៃទី4ខែឧសភាឆ្នាំ2022នៅសុកសុកស្រាប់តែនាយក្រូចបង្ហាញមុខកូនស្រីរបស់ខ្លួនបានមើលទៅពេញរូបពេញរាងនិងស្អាតណាស់រួចឆ្លៀតប្រាប់ឲ្យแฟนៗដឹងថានាំកូនស្រីហោះរកលុយបឿនសុបនបញ្ញាឃើញបែបនេះគ្រប់គ្នាបានចូលខមមិនថាបានច្រើនហើយអញ្ចឹងនោះមានកូនក្រមុំឆ្លាតស្អាតទៀតនាយស្អាតណាស់បងចុងពូក្រូចមានកូនស្រីស្អាតទៀតសំរាប់អានបានអត់ពូប៉ាក្មេកចាហើយអត្តបទព័រមីនដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា